បងប្អូនរួមជាមជាទីអ្នករលឹកនិងគោរពរាប់អានកម្មវិធីទំព័រថ្មីក្នុងសិភើចាស់តែមានសំណរីករាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីទំព័រថ្មីក្នុងសិភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគុណិតទស្សនៈថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការនិយាយ ការគិតពិចារណានិងការប្រព្រឹត្តធ្វើទាំងឡាយណាដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលមិនបង្កើនផលខោនធើប្រូដាក់ទីវគួរតែយើងកែលម្អឬលះបង់ចោលឲ្យបានឯទម្លាប់និងប្រពៃណីណាដែលល្អត្រូវនាំគ្នាថែរក្សានិងអភិរក្សឲ្យកាន់តែប្រសើរថែមទៀតបាទនៅសប្ដាហ៍នេះយើងចង់លើកយកទម្លាប់មួយមកធ្វើការសិក្សា ដើម្បីរៀនកែលម្អទម្លាប់មួយនេះជាទម្លាប់មួយដែលធ្វើឲ្យយើងធ្លាប់មិនស្មោះត្រង់មិនដឹងខ្លួនជាទម្លាប់ដែលតែងច្រកនៅក្នុងចិត្តខ្លាំរបស់យើងជាប្រចាំរាល់ល្ងាចព្រឹកបាទទម្លាប់មួយនេះមានលក្ខណៈធម្មតាសាមញ្ញដែលយើងតែងតែអនុវត្តធ្វើស្ទើរតែជាសភាវគតិទៅហើយនោះគឺទម្លាប់ទុកដាក់សំរាមនិងកាកសំណល់ខុសកន្លែងបាទ សកម្មភាពដែលតាក់ទងនឹងបញ្ហាទាំងនេះហាក់ដូចជាសាមញ្ញតែបែរជាពិបាកធ្វើឲ្យបានល្អទៅវិញយើងគួរធ្វើការសង្កេតសិក្សាពីចំណុចចិត្តសាស្ត្រនិងមូលហេតុបន្តិចអំពីរឿងនេះបាទយើងឃើញថាគ្រប់ទីកន្លែងដែលយើងម្នាក់ម្នាក់តែងចង់តែនាំគ្នាទៅលេងកំសាន្តគឺជាទីកន្លែងដែលមានទេសភាពស្រស់ស្អាតដោយធម្មជាតិមិនមានសំរាមឬការបំពុលបរិស្ថាន ដោយការទុកដាក់សំរាមឬការសំណល់ខុសកន្លែងឡាក់ជប់បើយើងម្នាក់ម្នាក់ស្រឡាញ់ចូលចិត្តទីកន្លែងដែលល្អស្អាតគ្មានសំរាមមិនដេកឡើយយើងមិននាំគ្នាទុកដាក់សំរាមឲ្យត្រូវកន្លែងបាទតើហេតុអ្វីបានជាការទុកដាក់សំរាមពិបាកនឹងធ្វើឲ្យបានល្អម្លេះតើអ្វីទៅជាប្រភពនៃការខ្វះចន្លោះទាំងនេះតើការខ្វះខាតទាំងនេះអាចជាទម្លាប់មួយបានទេអ្វីទៅជាទម្លាប់ បាទទម្លាប់មានពីរប្រភេទគឺទម្លាប់ល្អនិងទម្លាប់អាក្រក់ជាធម្មតាទម្លាប់ល្អនឹងផ្ដល់ផលវិជ្ជមានដល់អ្នកមានទម្លាប់ល្អខ្លួនឯងនិងមនុស្សនៅជុំវិញខ្លួនគេមានគ្រួសារនិងសង្គមជាតិជាដើមឯទម្លាប់អាក្រក់ឬទម្លាប់អវិជ្ជមានដែលជាទូទៅនឹងផ្ដល់ផលមកវិញមិនគួរជាទីមោទនៈឡើយ Medical Dictionary បានឲ្យអត្ថន័យរបស់ពាក្យទម្លាប់ថា គឺជាវត្តនៃចិត្តឬកងចិត្តដែលរុញបញ្ឆេះសកម្មភាពអ្វីមួយដដែលៗពីមួយថ្ងៃទៅមួយថ្ងៃតរតែសកម្មភាពនោះคล้ายទៅជាការធ្លាប់មួយបានដោយស្វ័យប្រវត្តិឬដោយសភាវគតិទម្លាប់ល្អនាំឲ្យយើងធ្វើសកម្មភាពត្រូវឬទង្វើល្អអ្វីមួយបានដោយចំណាយពេលវេលានិងការគិតគូរតិចជាងការដែលគ្មានទម្លាប់ ទម្លាប់ល្អជួយកិច្ចការយើងឲ្យសម្រេចផលបានយ៉ាងមានប្រសិទ្ធភាពដោយមានបែបផែននិងលំដាប់លំដោយល្អដែលអាចជាផលវិជ្ជមានក្នុងការចូលរួមចំណែកដល់សង្គមជាតិផងដែរយោងតាមទស្សនាវដ្តី Psychology Today លំនាំឬលំអាននៃទម្លាប់អាក្រក់ Pattern of Bad Behavior គឺជាគ្រោះអន្តរាយមួយដល់សុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយសរុបសេចក្តីមក ខ្មែរយើងម្នាក់ម្នាក់គួរចេះលើកទឹកចិត្តគ្នាឲ្យចេះបង្កើតទម្លាប់ល្អល្អដូចជាទម្លាប់ចេះទុកដាក់សំរាមឲ្យបានល្អជួយរក្សាបរិស្ថាននៅក្នុងស្រុកភូមិយើងបាទសុភមភាពនៃទីកន្លែងទាំងនោះដែលបង្ហាញដល់ផ្នែកទេសចរគ្រប់គ្នារួមទាំងទេសចរបរទេសផងដែរគឺជាតំណាងឲ្យដល់មុខមាត់ខ្មែរយើងបើទីកន្លែងទាំងនោះមានភាពស្រស់ស្អាតយើងនឹងនាំគ្នាបន្តទៅលេងកំសាន្តជានិច្ច តែបើផ្ទុយទៅវិញកន្លែងកំសាន្តមួយណាคล้ายទៅជាវាលចោលសំរាមយើងនឹងបោះបង់ចោលឈប់រាប់អានទីកន្លែងនោះដែលជាករណីមួយគួរឲ្យសោកស្ដាយដូច្នេះដើម្បីជៀសវាងហេតុការណ៍ដែលគួរឲ្យសោកស្ដាយទាំងនេះយើងគួរបង្កើតឲ្យមានទម្លាប់ល្អមួយគឺគ្រួសារនីមួយៗដែលទឹកកំសាន្តកន្លែងណាមួយគួរតែមានថង់ឬស្បោងមួយឬពីរសម្រាប់ទុកដាក់សំរាមឬសំណល់ដែលសល់ពីការហូបចុករបស់យើង ដោយខ្ចប់កាន់សំណល់សម្រាប់ទាំងនោះទៅទុកដាក់នៅផ្ទះយើងរៀងៗខ្លួនវិញព្រោះផ្ទះយើងម្នាក់ៗភាគច្រើនមានធុងសម្រាម
hỏi miền cồm hốn kế mọc cả bà mốt dọc tiệt phòng. Dương cụ tài nôm khỉa cho ruộng thay rẻ xá xâm át rộp tê dương, bước chết tiết gần lệnh để dương rôn nớ, chỉ mốc mốt, nâng chi ạ tạ sinh nhát rồi bỏ dương, đào chết từ tuôn khó trời riêng riêng khuôn, nông ca tốt đạ cả xâm nol, rứ xâm rám xòl bì ca pra rồi bỏ dương, đào công chám, rứ công chết tay nghe bần tố, đào là nhà thố rứ rò tha bị bàl. Bước ca thay rẻ xá xâm át bạc đi thán, cứ chia cả tập bạc kịch, rồi bỏ bù rọt mà nẹ mà nẹ. Bạn, không niêm chìa có là vật chân ấm nơi nhạc xa ông cổ, dưỡng cua tay chết bị chà rà xuống luôn anh thà. Tá vì miền này dạng mạnh, nở bên ná dưỡng khương chôn bò rà tế nà mà nẹ, kể đá rước xâm ra mà bỏ dưỡng, nở tam tì xa tiền rà nà. Bạn, nông niêm chìa bố rốt này bởi tế mối, căm bị thị tùm bó thơm mây khăn ông dễ phơ chắc, cứ chìa cả khách khom prang prái sát là bọn bánh chanh cùng nất dù bò, nóng của bầm nòng mùi. Hái tại mùi cột cứ cho rùm thua vị bị kỳ tiến, dù vết chìa miền đó sẵn cùng một chiệt, khăn ông nấy, sở lánh, tha đẹp giá, nâng cà bìa. Xong chùm riệp thả, căm bị thị tùm bó thơm mây khăn ông dễ phơ chắc, chanh sái bị chăm sát bật đà, để rùm xong đòi bọt xâm phía. Cách cho chạy bị phía xa miền bụng đáng, ảnh tập bọt dùm lên dành dành, nền tí ọp rũm nâng sát sá ná lạ. Cảm bị tí nít chìa rồi bỏ bóng bốn, đang ọ đại dịch khám mài, nâng sốm xóa cùng khúc cả tị tiền ca lùm ọ, nâng cho rũm chạy rùm lệ cùng nất dụp bó với chìa miền rồi bỏ bóng bốn. Cảm bị tí tùm bọt mấy khăn ông dự phơ chá sốm chùm riêng lía trong bốn này, sốm ọ cuốn bóng bốn này chạp bà rộng sá đạm. Sốm ẩm bơ lọ đặt nuông bóng bốn nâng mà nụ chứ tí sá lãnh. Bạn bảo gọp tài, sau có việc là ổ, sau phép mẹng cùl, xâm bố đời xâm nói các ái, nâng sạch đầy sở lãnh, nâng không chịt này. Nâng chụp nế nở cả các rác cả đời tiệt.